iPhone X មួយគ្រឿងនេះងងក់ច្រើនណាស់បងប្អូនដោយសារតែម្ចាស់គាត់ថាបងអើយទូរស័ព្ទខ្ញុំប្រើតែបាន3 4ឆ្នាំសោះឥឡូវគាំងចេញតែផ្លែប៉ម្លុតទេអញ្ចឹងបើឲ្យជួយមើលតិចមើលថាថៃបានវាចេះតែប៉ម្លុតប៉ម្លុតអញ្ចឹងវាមិនព្រមចេញមកឲ្យដូចដើមប្រើបានសោះនេះហើយមុនពេលដែលវាប៉ម្លុតហ្នឹងគឺទូរស័ព្ទហ្នឹងក្តៅហ៎បងបើឲ្យជួយឆែកមើលឲ្យខ្ញុំផងថាវាក្តៅហ្នឹងមកពីអីហើយខ្ញុំមានលុយត្រឹមតែ40000ទេបងអាចធ្វើឲ្យវាចេញបានអត់អញ្ចឹងខ្ញុំក៏ថា OK ចាំបងឆែកមើលឲ្យអត់អីទេប៉ុណ្ណឹងក៏បងអាចធ្វើឲ្យបានដែរអញ្ចឹងខ្ញុំក៏កឹបជាមួយនឹងម៉ាស៊ីន power supply ដើម្បីធ្វើការ scan កំហូចហើយតម្លៃរបស់វាគឺកឹបមកលោត87ហ្មងបានន័យថាឆ្លងភ្លើងដើមផ្លូវហ៎បងប្អូនអញ្ចឹងយើងធ្វើការ scan រកកំហូចវាដើម្បីឲ្យដឹងថាវាពិតជាឆ្លងដោយគាត់ប្រាប់យើងមែនអត់អញ្ចឹងឃើញថាម៉ាស៊ីនហ្នឹងវាឆ្លងហើយលោត87ហ្នឹងអញ្ចឹងទូរស័ព្ទហ្នឹងស៊ីថ្មខុសធម្មតាហ្មងអញ្ចឹងយើងក៏ធ្វើការ scan រកកំហូចបញ្ជាក់បន្ថែមណាអញ្ចឹង scan នេះឃើញថាខូច IC មួយគ្រាប់នេះឃើញអត់អញ្ចឹងគឺអាចចំណុចក្រហមក្រហមហ្នឹងគឺជា IC ដែលឆ្លងហើយនេះគឺជា IC ដែលយើងរកឃើញថាវាខូចមិញយើងលើកវាក្បត់ចោលបានតែយើងលើកវាដូរថ្មីណាយើងផ្លាស់ប្ដូរវាចោលអញ្ចឹងគឺយើងលើកវាចេញហើយអញ្ចឹងយើងធ្វើការសម្អាតវាដើម្បីទៅ scan ម្ដងទៀតថាវាមានឆ្លងទៀតអត់ក្រោយពេលដែលយើងដក IC ដែលយើង scan រកឃើញថាខូចមិញណាអញ្ចឹងឥឡូវនេះគឺយើងដកវាចេញមកហើយយើងសម្អាតឲ្យស្អាតដើម្បីទៅធ្វើការ scan ម្ដងទៀតអញ្ចឹងណាអញ្ចឹងឥឡូវនេះយើងធ្វើការសម្អាតហើយយើងទៅដាក់ scan ម្ដងទៀតដើម្បីឲ្យប្រកាសថានៅពេលដែលយើងដូរ IC ថ្មីជូនគាត់ហើយគឺវាលែងមានបញ្ហាឆ្លងហើយនេះគឺជា IC ដែលខូចមិញណាដែលវាកັບទៅលោត87ណាអញ្ចឹង IC វាមកគ្រាប់ទូចនេះបងប្អូនគឺអឺគ្រឿងវាយើងផ្លាស់ប្ដូរគឺផ្លាស់ប្ដូរបាស៊ីនណាហើយនេះគឺយើងដាក់ចូលអាស៊ីនទៅវិញអាល្អដែលអត់ខូចណាដែលវាមានតម្លៃឆ្លងអញ្ចឹងយើងធ្វើការតម្លាក់ចូលទៅវិញហើយដើម្បីប្ដូរគ្រឿងវាដើម្បីឲ្យម៉ាស៊ីនវាឆេះមកវិញវាលែងចេញគាំងប៉ម្លុតណាអញ្ចឹងឥឡូវនេះយើងបន្ទាប់ពីយើងតម្លាក់ IC ចូលទៅបតវាហើយយើងធ្វើការ clean សម្អាតធ្វើម៉េចមកស្អាតជូនភ្ញៀវការងារគឺធ្វើមិនថាធូរមិនថាថ្លៃតម្លៃទេសំខាន់គឺការងាររបស់យើងគឺយើងធ្វើមកស្អាតជូនហើយឥឡូវនេះបាត់ឆ្លងហើយកັບមួយ power supply ទេឃើញថាអឺតម្លៃរបស់វា0 0 0ហើយអញ្ចឹងអឺក៏វាមានលែងមានចំណុចដែលវាឆ្លងដែរឃើញទេបងប្អូននេះឃើញទេគឺលែងមានកម្ដៅគឺបានន័យថាវាបាត់ឆ្លងណាហើយម៉ាស៊ីនហ្នឹងក៏យើងធ្វើមកឆេះតនាការប្រើវិញបានដែរអញ្ចឹងក៏បងប្អូនប្រុសថាអីអេមកគេនេះមើលតែវីដេអូរាល់ដងសោះឥឡូវបានមកជួបផ្ទាល់ហើយឲ្យធ្វើឲ្យផ្ទាល់ហើយសុំចេញវីដេអូទៀតអញ្ចឹងអរគុណច្រើនមែនតើវីដេអូមានតែប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូថ្មីៗក្រោយទៀត។